ជំរាបសួរអ្នកទាំងគ្នាថ្ងៃនេះសូមជើញតាមដានរឿងពូហ្វាន់ភាគទី169បន្តទៀតសេរីចាប់តាមឡើងដោយគ្រួសារលូគឺដឹកនាំដោយលោកពូលូនឹងបានទៅសួរសៀវឈីដែលត្រូវជាអតីតមិត្តស្រីកូនប្រុសរបស់គាត់ហ្វាំងវិនដែលទៅទាំងស្លាប់នៅក្នុងផ្ទះរបស់ស៊ីថុងកាលពីថ្មីហ្នឹងថាតើមានជាប់តាក់ទងជាមួយនឹងនាងឬក៏អត់សៀវឈីបានប្រាប់ទៅថារឿងនេះអត់តាក់ទងជាមួយនឹងនាងទេអ្នកដែលតាក់ទងនោះក៏ជាស៊ីថុងព្រោះថាបែបហ្វាំងវិនហ្នឹងក៏បានទៅញ៉ាយស៊ីថុងរហូតដល់ហើយមេធ្មប់សាននាងក៏នៅទីកន្លែងនោះដូចគ្នាផងដែរនាងគ្រាន់តែចង់ដឹងព័ត៌មានបន្ថែមតាក់ទងជាមួយនឹងពូហ្វាន់នៅពេលដែលគេធ្វើដំណើរមកឈិងប៉ៃតែប៉ុណ្ណោះហើយដូច្នេះហើយលោកពូលូក៏បានសួរទៅកាន់គិលានុបដ្ឋាយិកាម្នាក់នៅក្នុងមន្ទីរពេទ្យឈិងប៉ៃថាតើពូហ្វាន់ពិតជាព្យាបាលស្វងស៊ីយិនដោយសារតែទឹកអាស៊ីតមែនឬក៏អត់នាងក៏ឆ្លើយថាពិតប្រាកដណាស់មិនត្រឹមតែជាសះស្បើយនោះទេធ្វើឲ្យសម្រស់របស់នាងកាន់តែក្មេងជាងវ័យថែមទៀតផងស្ដាប់លើចឹងហើយលោកពូលូបានឲ្យកូនចៅរបស់គាត់នឹងបន្តពួកគេទាំងពីរចេញទៅខាងក្រៅទៅបន្ទាប់មកក៏ពិភាក្សាគ្នាជាមួយនឹងមេធ្មប់សាននាងតាក់ទិនជាមួយនឹងបញ្ហារបស់ពូហ្វាន់ដោយពួកគេក៏សពបញ្ជាក់ឲ្យឃើញផងដែរថាអ្នកដែលបានសម្លាប់កូនប្រុសរបស់គាត់ពិតប្រាកដគឺជាយាយពូហ្វាន់ចឹងហើយលោកលូក៏ត្រូវតែចាត់ការពូហ្វាន់មុនគេចឹងហើយក៏បានពឹងមនុស្សម្នាក់ដែលមានឈ្មោះថាលូវៃឲ្យទៅកម្ចាត់ពូហ្វាន់ចោលតែម្ដងក៏បន្តែសាននាងប្រាប់ថាពូហ្វាន់មិនមែនជាមនុស្សដែលស្រួលចាត់ការទេចឹងអ្នកដែលអាចគំរាមពូហ្វាន់បានគឺមានតែមនុស្សស្រីនៅជុំវិញខ្លួនគេតែប៉ុណ្ណោះហើយដូច្នេះហើយគឺចាត់ការទៅលើនារីដែលជាប់តាក់ទងជាមួយនឹងពូហ្វាន់ហ្នឹងឯងកន្លែងមកមើលខាងពូហ្វាន់នៅវិញគេបានចេញពីក្លឹបផឹកស្រានឹងហើយម្នាក់ហាក់បីដូចជាស្វឹងខ្លាំងមែនទែនតែពូហ្វាន់នៅធម្មតាពូហ្វាន់បានឲ្យយូវិនលូស៊ីថងហើយនឹងសេនីងទៅផ្ទះជាមួយនឹងគ្នាទៅដោយសារតែគេមានរឿងបន្ទាន់ត្រូវធ្វើក៏ប៉ុន្តែពេលហ្នឹងសេនីងអត់ព្រមទៅណាចោលពូហ្វាន់ទេគាត់ថាពូហ្វាន់ទៅបង្កបញ្ហាណាមួយទៀតហើយអញ្ចឹងគឺតម្រូវឲ្យពូហ្វាន់ទៅផ្ទះជាមួយនឹងនាងហើយស៊ីថងនៅវិញក៏ប្រាប់បងប្រុសដូចគ្នាថាមិនត្រូវតងនាងចោលទេជួយនាងទៅផ្ទះខ្លួនឯងទៅបន្ទាប់ពីចាក់ចេញទៅបាត់សេនីងក៏បានសួរពូហ្វាន់ទៅថាតើកងដៃអមតៈដែលនៅជាប់ដៃរបស់ស៊ីថងហ្នឹងគឺជារបស់ដែលពូហ្វាន់បានឲ្យមែនអត់ពូហ្វាន់បានប្រាប់ថាប្រកាសណាស់ហើយបើសិនជានាងចង់បានគេក៏ប្រគល់ឲ្យមួយកាលបដូច្នេះបានធ្វើឲ្យសេនីងមានការងឿងឆ្ងល់ថាតើពូហ្វាន់គឺជានរណាពិតប្រាកដទៅមើលសបកខាងក្រៅទៅដូចជាមនុស្សធម្មតាម្នាក់ទេពូហ្វាន់បានប្រាប់ទៅថាគេពិតជាមនុស្សធម្មតាមែនគ្រាន់តែជាគ្រូពេទ្យតូចតែប៉ុណ្ណោះគ្មានប្រវត្តិគ្រួសារធំដុំស្អីដូចគេនោះទេនាងក៏នៅតែមិនជឿគិតថាពូហ្វាន់កំពុងតែលាក់ហើយវាគួរតែមានអ្វីមួយពិសេសជាងនឹងទៅទៀតពូហ្វាន់បានប្រាប់ទៅថាគ្មានអ្វីពិសេសនោះទេគ្រាន់តែជាជំនាញគ្រូពេទ្យតែប៉ុណ្ណោះហើយកំឡុងពេលហ្នឹងសេនីងក៏បំរុងនឹងលោទៅថាពូហ្វាន់ទៅហើយក៏ប៉ុន្តែភ្លាមស្រាប់តែមានឡានមួយបានធ្វើដំណើរមកដល់កាត់ចង្វាក់ពួកគេទាំងពីរថែមទាំងមានជើងខ្លាំងក្បាច់គុនចំនួន2នាក់មកជាមួយថែមទៀតពូហ្វាន់ក៏ក្រវីក្បាលទៅព្រោះថាពួកគេគ្រាន់តែជាចៃតែប៉ុណ្ណោះលើករូបថតសួរថាតើគឺជាឯងមែនអត់ពូហ្វាន់ប្រាប់ថាទាំងហើយគឺជាគេហើយដូច្នេះហើយក៏មិនកន្តើយយូរដែរពីរនាក់ហ្នឹងក៏សម្រុកចូលទៅបំរុងនឹងចាប់ពូហ្វាន់ហើយសិននេះនៅវិញគឺមិនខ្លាចពួកគេទាំងពីរនោះទេបំរុងនឹងវាយឈូតពូហ្វាន់ទៅហើយក៏ប៉ុន្តែត្រូវបានគេលើក3នាងបានប្រាប់ហើយថានរណាក៏ដោយឲ្យតែហ៊ានប៉ះពាល់គេប្រកាសជានាងត្រូវវាយទប់ទល់ហើយតែដូចជាការរំពឹងទុកពីរនាក់ហ្នឹងគ្មានអ្វីមកបៀជាមួយនឹងពូហ្វាន់ទេត្រូវបានដួលអស់លេងទៅហើយបន្ទាប់មកក៏ប្រាប់ឲ្យនាងរងចាំបន្តិចទៅពីរនាក់ហ្នឹងគឺគ្មានអ្វីមកបៀជាមួយនឹងគេនោះទេបន្ទាប់មកទៀតពួកគេទាំងពីរនាក់ក៏មិនអស់ចិត្តសម្រុកចូលមកសាថ្មីក៏ប៉ុន្តែជាលទ្ធផលក៏ត្រូវបានពូហ្វាន់ជូនម្នាក់មកកណ្ដាប់ដៃប៉ាំងទៅសងខាងអស់លេងតែម្ដងសិននេះនៅវិញឈរមើលពីចម្ងាយឃើញហើយថាពូហ្វាន់មិនត្រឹមតែសង្ហានោះទេថែមទាំងខ្លាំងទៀតផងពូហ្វាន់ក៏បានប្រាប់ឲ្យពួកគេទាំងពីរហ្នឹងទៅផ្ដល់ដំណឹងជូនមេវាវិញទៅបើសិនជាលើកក្រោយញ៉ៃជាមួយនឹងគេទៀតវាយទាំងមេទាំងកូនហើយពីរនាក់ហ្នឹងក៏ត្រូវបានបញ្ជូនទៅដោយមេធ្មប់សាននាងក៏បានប្រើប្រាស់យុទ្ធសាស្ត្របិសាយរបស់នាងបញ្ចូលក្នុងរាងកាយរបស់ពួកគេទាំងពីរពូហ្វាន់គ្រាន់តែបានឃើញចំហាយធម្មពលបិសាយដូច្នេះហើយទើបដឹងថាអ្នកណាគឺជាអ្នកបញ្ជាមកហើយដូច្នេះហើយក៏បានដាក់ចំចំណុចខ្សោយរបស់ពួកគេទាំងពីរគឺចឹងក៏ឲ្យស្លាប់បាយជើងរបស់សឺនីងហើយកំឡុងពេលនោះសាននាងក៏បានប្រើប្រាស់ធម្មពលបិសាយរបស់នាងទៅចាប់ចងដៃចងជើងរបស់សឺនីងហើយក៏គប់នាងបញ្ចូលទៅខាងក្នុងឡានបាត់ទៅរួចហើយក៏បោះចេញយ៉ាងលឿនកាលពេលដែលលុបរបស់ពូហ្វាន់គឺមិនអាចតាមទាន់ឡាននោះទេដល់ហើយសឺនីងនៅវិញនៅខាងក្នុងឡានក៏បញ្ញាប់សួរទៅកាន់តកងឡាននឹងទៅថាឯងគឺជានរណាមិនក៏ហ៊ានចាប់ជាងផងយើងគឺជាអ្នកស្រីគ្រួសារធំហើយតកងឡាននឹងបានតបត្រឡប់មកវិញថាគេខ្វល់អ្នកស្រីគ្រួសារណានោះទេក៏ប៉ុន្តែនៅពេលដែលកន្លែងឃើញមុខនាងភ្លាមក៏បញ្ញាប់ឈប់ឡានងាប់តែពិតគេគឺជាកូនចៅរបស់លូធានឈីដែលជាលពូលូនឹងឯងគេគឺមិនហ៊ាននោះទេបើកលុយពីនាងហើយធ្វើខុសដល់ចវាយទេប្រកាសជាត្រូវបានដេញចេញជាមិនខានវងសេនីងដឹងហើយថាគេគឺជាមនុស្សរបស់លូធានឈីចឹងក៏ខឹងខ្លាំងមែនតើហើយអពេលម្នាក់ហ្នឹងគឺជាលូវៃនឹងឯងមិនយូរប្រហែលពូហ្វាន់ក៏ធ្វើដំណើរមកតន់ហើយក៏សួរពីស្ថានភាពរបស់នាងគេថានាងមិនកើតអ្វីនោះទេចឹងហើយក៏បញ្ញាប់ឲ្យគេនេះចេញមកខាងក្រៅដើម្បីនិយាយគ្នាហើយសាននាងនៅខាងលើនៅវិញមានការមួមកក្រៅក៏ហើយជាមួយនឹងអាល្ងងនេះខ្លាំងមែនតើផែនការរបស់នេះស្ទើរតែទទួលបានជោគជ័យទៅហើយក៏ប៉ុន្តែគេបែរជាភ្លើចឹងទៅគណៈពេលនេះលូវៃនៅខាងក្រោមកំពុងតែត្រូវមកសិននាងជាទម្ងន់ព្រោះថាមនុស្សដែលគេតាមចាប់នឹងគឺជាសង្សាររបស់នាងហើយគេក៏បញ្ញាប់សុំទោសជាបន្តទៅគឺគេមិនដឹងពិតមែនថាពូហ្វាន់គឺជាសង្សាររបស់ចវាយចឹងហើយនាងក៏បញ្ញាប់ឲ្យគេនឹងទូរស័ព្ទហៅលូធានឈីមកជួបនាងជាបន្តលូវៃក៏ទូរស័ព្ទទៅប្រាប់ថាអ្នកស្រីវងក៏កំពុងតែរងចាំជួបគេលូធានឈីគ្រាន់តែបានឮអ្នកស្រីកំពុងតែរងចាំជួបចឹងមានការផុតភ័យខ្លាំងមែនទែនហើយសិននាងក៏បញ្ញាប្រាប់ឲ្យលោកលូមកជួបនាងជាបន្តក្នុងពេលត្រឹមតែ5នាទីនោះទេបើសិនជាមិនមកដល់គ្រួសារលូនឹងបាត់មុខចេញពីឈិងប៉ៃជាបំខាននោះឡើយសិននាងមានការមួម៉ៅក្តៅក្រហាយខ្លាំងមែនទែនដោយសារតែគេបោ
ប់បំផ្លាញពេលវេលាដ៏ល្អរបស់នាងតែពូហ្វាន់បានប្រាប់ថាមិនធ្វើនោះទេចាំត្រឡប់ទៅផ្ទះវិញគេក៏នឹងធ្វើម៉ាស្សាយនិងគេលក់ស្រួលមកស្ទុះក្រោយមកស្រាប់តែលូធានឈីបើកឡានលឿនដូចជាផ្ទះបាញ់ជើងមកដល់កន្លែងនឹងភ្លាមគ្រាន់តែចេញមកពីឡានភ្លាមគឺថាញ័រជើងទៅតាតែម្ដងដោយសារតែឃើញអ្នកស្រីវងកំពុងតែឈរចិត្តជាពូហ្វាន់ហើយក៏បញ្ញាបកស្រាយប្រាប់ទៅថារឿងតនេះគ្រាន់តែជាការយល់ច្រឡំទេក៏ប៉ុន្តែសិននេះមិនមែនជាកូនក្មេងឡើយហើយក៏សួរគេតែម្ដងថាតើគ្រួសារលូរបស់គេនឹងចង់មានបញ្ហាជាមួយនឹងគ្រួសារវងមែនគេក៏បញ្ញាប្រាប់ទៅថាមិនចឹងនោះទេគឺគ្រាន់តែចង់ជើញលោកគ្រូពេទ្យជេឲ្យទៅពិនិត្យមើលពីការស្លាប់កូនប្រុសរបស់គាត់តែប៉ុណ្ណោះហើយពូហ្វាន់ក៏បានប្រើប្រាស់កែវភ្នែកទៅពិនិត្យមើលក្នុងរាងកាយរបស់គាត់គឺសុទ្ធសឹងតែជាធម្មពលវិញ្ញាណខ្មោចហើយក៏ដឹងដូចគ្នាថាគាត់មានទំនាក់ទំនងជាមួយនឹងមេធ្មប់សាននាងសិននេះបានសួរគាត់បញ្ជាក់ទៅថាតើគាត់ពិតជាសង្ស័យពូហ្វាន់នឹងសម្រាប់កូនប្រុសរបស់គាត់មែនអត់ចំពោះរឿងផតាំងគឺគាត់គ្មាននោះទេហើយដូច្នេះហើយគឺមិនអាចចោទប្រកាន់ពូហ្វាន់ទាំងស្រុងបាននោះឡើយហើយពេលនេះគឺគាត់បានត្រឹមតែនិយាយពាក្យសុំទោសតែប៉ុណ្ណោះក៏ប៉ុន្តែសិននេះបានប្រាប់ថាអ្នកដែលត្រូវសុំទោសគឺមិនមែននាងនោះទេគឺជាពូហ្វាន់ហើយដូច្នេះហើយគាត់ក៏បញ្ញាប់ធ្វើការសុំទោសសង្សាររបស់អ្នកស្រីទៅដោយសារតែគាត់ធ្វើរឿងបញ្ញាប់បញ្ញាល់អត់មើលមកមើលក្រោយហើយដូច្នេះហើយពូហ្វាន់ក៏មិនប្រកាន់ច្រើនដែរអនុញ្ញាតឲ្យគាត់ទៅតែមិនទៅសិននេះក៏បានប្រាប់ផងដែរថាសង្សាររបស់នាងមិនចេះប្រកាន់ច្រើនមានចិត្តទលាយក៏ប៉ុន្តែនេះក៏ជាការពមៀនមួយផងដែរបើសិនជានរណាហ៊ានតែដាក់គោលដៅលើសង្សាររបស់នាងនោះនាងមានរាប់រយវិធីដើម្បីដោះស្រាយជាមួយនឹងពួកគេការពលឺដូច្នេះហើយពួកគេទាំងពីរនាក់ក៏បញ្ញាប់អរឡានចេញទៅយ៉ាងលឿនគ្មានមើលក្រោយទេការដូច្នេះហើយពូហ្វាន់ក៏សម្លឹងមុខសិននេះឡើងចុតធ្វើនាងអៀនខ្លាំងមែនទែនហើយក៏សួរទៅថាតើមុខរបស់នាងមានផ្កាមែនបានសម្លឹងចេះដាក់ភ្នែកចឹងពូហ្វាន់បានប្រាប់ទៅថាវាកម្រខ្លាំងណាស់នារីតែចេញមុខការពីគេដូច្នេះបន្ទាប់មកនាងក៏បានដឹកដៃពូហ្វាន់ធ្វើដំណើរត្រឡប់ទៅផ្ទះវិញហើយនាងមានរឿងជាច្រើនចង់សួរពូហ្វាន់បន្ថែមកន្លែងមកមើលលោកលូនៅវិញគឺគាត់មិនតតស្ងប់ចិត្តឡើយនោះទេព្រោះការស្លាប់របស់កូនប្រុសគាត់គឺមិនអាចទុកចោលបាននៅឡើយមិនថាបើទោះបីជាពូហ្វាន់មានទំនាក់ទំនងជាមួយនឹងវងស៊ឺនីងយ៉ាងណាក៏ដោយក៏គាត់ត្រូវតែរកវិធីដើម្បីកម្ចាត់ពូហ្វាន់ឲ្យតទៅបានលោកពួកគេទាំងពីរនាក់ធ្វើដំណើរមកដល់ផ្ទះហើយពូហ្វាន់ក៏បានម៉ាស្សាយនាងដេកលក់យ៉ាងស្រួលចឹងទៅបន្ទាប់មកក៏ទូរស័ព្ទទៅនិយាយគ្នាជាមួយនឹងអានីម៉ូតាក់ទងជាមួយនឹងការរៀបគម្រោងធ្វើដំណើរមកកាន់ឈៀងប៉ៃហើយយកឱសថស្ថានឡងថងកំពូលរបស់គេមកជាមួយថែមទៀតផងដែលអ្វីទាំងអស់នេះគឺស្ថិតក្នុងគម្រោងការរបស់ពូហ្វាន់មិនដឹងថាគេរៀបចំយ៉ាងម៉េចយ៉ាងម៉ានោះទេនិយាយរួមទៅពូហ្វាន់មិនត្រឹមតែធ្វើឲ្យអាជីវកម្មឡងថងរបស់គេរីកចម្រើននៅម៉ៃឈីននោះទេគេចង់ពង្រីកសាខានៅឈៀងប៉ៃថែមទៀតដោយការសហការជាមួយនឹងក្រុមហ៊ុនដទៃផ្សេងៗហ្នឹងហើយបងប្អូនសម្រាប់ភាគទី169គឺមានតែប៉ុណ្ណឹងនោះទេចឹងយើងរងចាំតាមដានទស្សនានៅក្នុងភាគទី107បន្ថែមទៀត